អញ្ចឹងសួស្តីនេះវាវីដេអូទី2តទៅនឹង correction dehydration និង assessment ជា part 2អញ្ចឹងយើងរំលឹកតិចថាក្នុង severe dehydration ក្នុង dehydration assessment វាមាន3សំខាន់គឺ mild moderate severe ចំ mild អាចតិចជាង 5% ឬក៏ហៅ no dehydration moderate អាច5ទៅ 10% អាហ្នឹងគឺក៏ some dehydration ហើយនឹងចុងក្រោយគេគឺ severe dehydration ហ្នឹងលើពី 10%ជាងយើងបានបញ្ចប់តកតងនឹង mild dehydration ហើយយើង mild dehydration យើងគាត់ encourage fluid ឲ្យ zinc ហើយនឹង reassessing ប៉ុណ្្នឹងឯងយើងអត់មាន IV fluid ទេហ្នឹងហៅ plan A ហើយនៅក្នុង moderate dehydration របស់ WHO ហៅ plan B អញ្ចឹងនៅក្នុងហ្នឹងក៏គេឲ្យ IV fluid ដែរអញ្ចឹងវីដេអូមុនខ្ញុំបាន mention ហើយរបៀបឲ្យ OS តែបើសិនជាយើងព្យាយាម encourage គាត់ feeding តែបើគាត់ក្អួតអញ្ចឹងយើង encourage គាត់អត់កើតទេអញ្ចឹងផ្នែកករណីហ្នឹងយើងត្រូវ consider IV fluid អញ្ចឹងឧទាហរណ៍ថាកូនហ្នឹងមាន moderate dehydration កូនហ្នឹងគីឡូគាត់ប្រហែលជាថាស្មើថា12គីឡូហើយគាត់យើងអាចទៅឃើញ dehydration ប្រហែលជា 7% អញ្ចឹងអាហ្នឹងឲ្យយើងគិតស្រួលឥឡូវពីបើយើងនិយាយថា moderate dehydration ពី5ទៅ10អាហ្នឹងតាមដែលយើងសន្មតទេថាអាច6ឬក៏7បើយើងចង់ឲ្យ fluid យើងច្រើនតិចអាច8ឬក៏9ទៅអាហ្នឹងវាអត់មានច្បាប់ណាថា7 8ហ្នឹង best ទៅលើអីទេអាហ្នឹងទៅតាមយើងអញ្ចឹងដើម្បី manage ច្បាស់យើងត្រូវដឹង fluid maintenance ហ្នឹងចឹងការឲ្យ fluid maintenance អញ្ចឹងនៅពេលដែលយើងធ្វើការយល់ថាឲ្យទឹកបរាំងកាបឺសវាន់កូទីយ៉ាងនេះយើងឲ្យរបៀបមិនអញ្ចឹង first 10 គីឡូ10គីឡូដបងគេឲ្យ100មីលីលីត្រក្នុង1គីឡូក្នុង24ម៉ោង second 10គីឡូអញ្ចឹងគីឡូទី2គេឲ្យ50មីលីលីត្រក្នុង1គីឡូក្នុង24ម៉ោងតមកបើច្រើនជាង20គីឡូហើយយើងនិយាយតកតុង body weight ហ្នឹងគីឡូហ្នឹងអញ្ចឹង20មីលីលីត្រក្នុង1គីឡូក្នុង24ម៉ោងហើយបើយើងនិយាយ maintenance គេធ្លាប់និយាយ421អញ្ចឹងបើសិនយើងមើលកន្លែងនេះ100ចែកនឹង24អញ្ចឹងប្រហែលជាឃើញ4អញ្ចឹងបើសិនយើងចែកជាម៉ោងវិញប្រហែលជា4មីលីលីត្រក្នុង1គីឡូក្នុង1ម៉ោងអញ្ចឹងនេះក្នុង1ម៉ោងអានេះក្នុង24ម៉ោងអញ្ចឹងយើងយក24ចែក50អញ្ចឹងប្រហែលជាស្មើនឹង2មីលីលីត្រក្នុង1គីឡូក្នុង1ម៉ោងដូចគ្នាដែរអានេះបើយើងយកចែកទៅប្រហែលជា1មីលីលីត្រក្នុង1គីឡូក្នុង1ម៉ោងហ្នឹងបើយើងចង់ឲ្យគិតឲ្យលឿនឧទាហរណ៍ថាសម្រាប់ fluid maintenance ហ្នឹងឧទាហរណ៍ថាកូនហ្នឹង10យើងនិយាយបើយើងចោះថាកូនហ្នឹង12គីឡូអញ្ចឹងបើ12គីឡូតាបើសម្រាប់កូនទីយ៉ាងកូនហ្នឹងប្រមាណអញ្ចឹង12គីឡូបើយើងចែកឲ្យស្រួលស្មើនឹង10គីឡូបង2អញ្ចឹង first 10 គីឡូ first 10គីឡូគឺយកអា10គីឡូដំបូងហ្នឹងគឺ10គុណនឹង100មីលីលីត្រអញ្ចឹងស្មើនឹង1000មីលីលីត្រក្នុង24ម៉ោងហើយសោះ2គីឡូទៀត2គីឡូហ្នឹងមិនមែនអា12គីឡូយើងថាវានៅចន្លោះពី10ទៅ20ហ្នឹងអាហ្នឹងយើងនិយាយថា10ទៅ20យកអា second ហ្នឹង10ទៅ20គីឡូអញ្ចឹងអា10ទៅ20គីឡូហ្នឹងមិនមែនថាគុណនឹង12គីឡូចឹងនៅចន្លោះហ្នឹងយក50គូន12អត់មានមានន័យអញ្ចឹងឯងអញ្ចឹងយើងត្រូវបែកអញ្ចឹងអញ្ចឹង10គីឡូដំបងហើយនឹង2គីឡូគឺចន្លោះ2គីឡូណា2គីឡូ12គីឡូនេះអញ្ចឹងយើងយក50គូនហ្នឹងយើងយក2 2ហ្នឹងគូនហ្នឹង50នេះណាអញ្ចឹងវាស្មើនឹង100មីលីលីត្រក្នុង24ម៉ោងអញ្ចឹងយើងបូកទៅមានន័យថាគូនហ្នឹងគឺត្រូវការ fluid maintenance របស់គាត់មួយថ្ងៃហ្នឹងគាត់ត្រូវការទឹកប្រហែលជាមីលីលីត្រអញ្ចឹងទឹកមីលីលីត្រហ្នឹងបានគ្រប់គូនហ្នឹង
តោះមកយើង calculate dehydration អញ្ចឹង dehydration តែកូននឹង12គីឡូបាត់ជាតិទឹកអស់8%អស់7%តែកូននឹងបាត់ជាតិទឹកអស់ប្រមាណអញ្ចឹងយើងយក12យើងរូបមន្តគេ10យកគីឡូកូននឹង dehydration របស់កូននឹងគុណនឹង10មេគុណ10អញ្ចឹងវាស្មើនឹង12គុណនឹង7គុណនឹង10អញ្ចឹងឃើញអានេះខ្ញុំគុណឲ្យឃើញ840មីលីលីត្រក្នុង24ម៉ោងបូកនឹង maintenance របស់យើងមិញយើងកណនីអញ្ចឹងមានន័យថាគុណនឹងរៀកប៉ុណ្ណឹងរៀកគីឡូគាត់ប៉ុណ្ណឹងបាត់ 7% មានន័យថាបាត់ទឹកប៉ុណ្ណឹងប៉ុន្តែថ្ងៃហ្នឹងគាត់ត្រូវការ maintenance ទៀតអញ្ចឹងដូចនេះហើយយើងត្រូវបូក maintenance របស់គាត់ទៀតអញ្ចឹងត្រូវយកពីនេះបូកចូលគ្នាបូកចូលគ្នាមកយើងឃើញ1940 ml តោះមកយើងចែកនឹង24ម៉ោងទៅយើងរកឃើញប្រហែលជា80 ml ប្រហែលជា30ជប់សិនអញ្ចឹងអានឹងយើងចែកខ្ញុំចែកអត់តនេះអញ្ចឹងចែកទៅឃើញប្រមាណអានឹងយើងឲ្យក្នុង1ម៉ោងអញ្ចឹង1ម៉ោងហ្នឹងឲ្យប្រហែលណាអញ្ចឹងយើងឲ្យហើយយើងត្រូវរីអេសេសដែរមិនមែនថាឲ្យខ្លួនឯងហើយតើ24ម៉ោងរីអេសេសបើសិនជា improve អានឹងយើងធ្វើទៅតាមហ្នឹងព្រោះគ្មានខ្លះយើងឲ្យដល់គ្រប់ផងគាត់តែគាត់ in fitting បានអញ្ចឹងជាទឹកហ្នឹងក៏វាគ្រប់ទៅតាមនឹងដែរអញ្ចឹងករណីហ្នឹងយើងអាចបន្ថយចុះទៅតាមនឹងទៀតជាចំណុចចុងក្រោយយើងនិយាយតទៅនឹង severe dehydration severe dehydration មានន័យថាលើសពី 10% អញ្ចឹងឥឡូវយើងនិយាយតទៅនឹង plan C plan A plan B plan C អញ្ចឹងសូមបញ្ជាក់ម្ដងទៀតនៅក្នុង plan C ហ្នឹងក្រៅពី management fluid នៅតែឲ្យ zinc ឲ្យ assessment ឲ្យដូចគ្នាអញ្ចឹងហើយអញ្ចឹងហ្សាងយើងឲ្យដូចតែខ្ញុំរៀបរាប់នៅវីដេអូមុនដែរអញ្ចឹងនៅក្នុង plan C គឺស្រួលជាងគេយើងមិនបាច់គិតច្រើននេះបើសិនជាយើង assess ទៅថាកូននឹងមានភ្នែករួមហើយឬក៏មាន slow skin trigger ហើយក៏លេតាជីកទៀតហើយគាត់ផឹកលេងបានទៀតអញ្ចឹង more than 2ថាគាត់នឹងឥឡូវគាត់ severe dehydration តើគាត់រីកដែរ severe dehydration ធ្វើមិនអញ្ចឹងនៅក្នុង WHO គេហៅ plan C ហ្នឹងតាម WHO អញ្ចឹង plan C យើងចាំតារាងអាហ្នឹងត្រូវតែចាំអញ្ចឹងបងអញ្ចឹងក្នុង plan C ហ្នឹងគេគិតក្មេងក្រោមអាយុ1ឆ្នាំក្មេងលើសអាយុ1ឆ្នាំគេឲ្យ30 ml ក្នុង1គីឡូនិង70 ml ក្នុង1គីឡូអញ្ចឹងបើសិនជាកូនតិចជាង1ឆ្នាំគេឲ្យរៀងយឺតអញ្ចឹងគេឲ្យក្នុងរយៈពេល1ម៉ោងបន្ទាប់មកគេឲ្យក្នុងរយៈពេល5ម៉ោងបើក្មេងរៀងធំគេឲ្យរៀងលឿនអញ្ចឹងគេឲ្យតែកន្លះម៉ោងទេ30នាទីក្នុង1គីឡូហើយគេឲ្យ2ម៉ោងកន្លះចុះឧទាហរណ៍ថាកូននឹង12គីឡូអញ្ចឹងគាត់មាន severe dehydration តែយើងត្រូវធ្វើម៉េចអញ្ចឹងយើងមើលតាមរូបមន្តឥឡូវថាកូននោះអាយុ2ឆ្នាំអញ្ចឹងគាត់លើសពី1ឆ្នាំយើងយករូបមន្តក្រុមអញ្ចឹងយើងយក30គុណនឹង12អញ្ចឹងយើងឃើញ360មីលីលីត្រអញ្ចឹងពាក្យ360នៅពេលដែលយើងទៅសេអដឺថា360ហ្នឹងយើងឲ្យ NSS 360មីលីលីត្រ run for 30 minute នេះ30 minute របស់យើងណាកន្លះម៉ោងបន្ទាប់មកយើងយក12ណែគុណ70អញ្ចឹង run អស់កន្លះម៉ោងហើយយើងយក12យើងគាត់នឹង70មីលីលីត្រអញ្ចឹងឃើញ840មីលីលីត្រ840ហ្នឹងត្រូវចែកនឹង2ម៉ោងកន្លះអញ្ចឹងបើយើងចែកនឹង2ម៉ោងកន្លះយើងឃើញប្រហែលជា306មីលីលីត្រក្នុង1ម៉ោងអញ្ចឹងបើស្អីយើង order យើង order ថា run NSS 360 for 30 minutes and then
and then 336 ml ឬក៏យើងស្រួលដាក់335អីចឹងឬក៏340អីក៏បានដែរ for 2 hour per 1 hour for 2 hour in 30 minutesអញ្ចឹងអានឹងនៅគេអ្នករៀបចំមកយើងទេអញ្ចឹងត្រឡប់មកវិញនៅក្នុង severe dehydration យើងអត់គិតទាំង11 12 13% អីយកមកគុនដូច moderate ទេគឺយើងគិតទៅលើ plan C គឺរូបមន្តនឹងមកអញ្ចឹងបើយើងចាំរូបមន្តនឹងហើយយើងធ្វើទៅតាមនឹងតើហ្នឹងគឺ WHO ហ្នឹងគឺ universal use មកយើងអាចប្រើតាមក្បួនហ្នឹងបានមេរៀន dehydration ខ្ញុំចប់ប៉ុណ្្នឹងហើយសូមអរគុណ